ពុកម៉ែបងប្អូនអ្នកខ្លះបាទដែលកំពុងតែមានបញ្ហាតម្រងនោមពាក់ព័ន្ធនឹងបញ្ហានោមញឹកនោមទាស់នោមអត់អស់នោមឈឺបញ្ហាគ្រោះតម្រងនោមបញ្ហារីកក្រពេញប្រូស្តាតពុកម៉ែបងប្អូនបានប្រើប្រាស់ជាមួយនឹងផលិតផលជាច្រើនហើយពុកម៉ែបងប្អូនមិនទទួលបានប្រសិទ្ធភាពថ្ងៃនេះខ្ញុំមានផលិតផលល្អមួយមកណែនាំពុកម៉ែបងប្អូននេះគឺផលិតផលរ៉ាសង់តេរ៉ាសង់តេគឺជាផលិតផលរបស់ប្រទេសបារាំងល្អមែនតើពាក់ព័ន្ធជាមួយនឹងបញ្ហាគ្រោះតម្រងនោមមិនថាពុកម៉ែបងប្អូនមានបញ្ហានឹងនោមញឹក នោមទាស់នោមអត់អស់នោមឈឺបញ្ហារីកក្រពេញប្រូស្តាតពុកម៉ែបងប្អូនដែលកំពុងតែជួបប្រទះជាមួយនឹងបញ្ហាទាំងអស់ហ្នឹងពុកម៉ែបងប្អូនអាចងាកមកប្រើជាមួយនឹងផលិតផលរ៉ាសង់តេដែលជាផលិតផលរបស់ប្រទេសបារាំងល្អមែនតើពុកម៉ែបងប្អូនហើយបើសិនជាពុកម៉ែបងប្អូនកំពុងតែចាប់អារម្មណ៍ជាមួយនឹងផលិតផលនេះឬក៏ពុកម៉ែបងប្អូនចង់ដឹងព័ត៌មានលម្អិតបន្ថែមពុកម៉ែបងប្អូនអាច call មកបានតាមរយៈលេខទូរស័ព្ទដែលមាននៅលើអេក្រង់ទូរស័ព្ទឬក៏ពុកម៉ែបងប្អូនធ្វើការ chat ចូលក្នុង page ដើម្បីជួបជាមួយនឹងលោកគ្រូអ្នកគ្រូជំនាញប្រឹក្សាជូនពុកម៉ែបងប្អូនដោយឥតគិតថ្លៃ។